đầm bay ấy. Khiêm ở cần hai nhóm ra internet đầm bay xuất xa bị bảo vật ở đây chia bảo vật ở xa nơi bảo tây Campuchia do nơi chia bảo sản co vật ai vừa khi ông nắng do đăng bị bảo sản co vật ban trà hay ai đăng bị Pratikan này phục lộ ôn miên internet nơi tây luôn này đấy nơi tây ôn miên internet phong miên computer đấy bố ba pra computer nơi tây pra nơi khnông sla nằng pra nơi tam hàm ការប្រើប្រាស់នៅក្នុង internet shop ហ្នឹងតែយើងត្រូវចំណាយយ៉ាងម៉េចទៅយើងដំបូងយើងចូលទៅ1ម៉ោង1500ខ្ញុំគិតថាតម្លៃនេះថ្លៃល្បឿនវាយឺតអូមានដឹងថាសប្តាហ៍ថ្ងៃយើងចំនួននៃអ្នកប្រើប្រាស់ internet ហ្នឹងកើនឡើងឬក៏នៅដដែលឬក៏ថយចុះខ្ញុំគិតថាសប្តាហ៍ថ្ងៃហ្នឹងអ្នកប្រើ internet វាកើនឡើងព្រោះនិស្សិតនៅតាមសកលវិទ្យាល័យនានាតែងតែ download ឯកសារឬក៏file update អីបើសិនជាក្រុមហ៊ុន internet គាត់បញ្ចុះតម្លៃឲ្យនៅតម្លៃសមរម្យមួយបងគិតថានឹងមានអ្នកប្រើប្រាស់កាន់តែច្រើនឬក៏យ៉ាងណាអូបើសិនណាមានក្រុមហ៊ុនគ្រប់គ្រង internet បញ្ចុះតម្លៃថោកខ្ញុំគិតថាប្រហែលជាមានច្រើនអូនមានដឹងថាតម្លៃនៅបណ្ដាប្រទេសជិតខាងផ្សេងផ្សេងទៀតតម្លៃគេថ្លៃជាងយើងឬក៏ថោកជាងយើងថ្លៃជាងយើងសម្រាប់ខ្ញុំតម្លៃនៃ internet នៅស្រុកយើងហ្នឹងខ្ញុំថាដូចជាគូសំចាថ្លៃបំផុតហើយក៏វាយឺតបំផុតដែរມັນស័កសមទៅនឹង